ថាជនប្រម៉ាក់បាទគេហៅថាជនប្រម៉ាក់អ្នកប្រម៉ាក់ស្រាសម្បឹងខួបរាល់ថ្ងៃហ្នឹងព្រោះអានេះគេហៅថា drunkard អោ clear មួយទៀតគេថាចៃលបែង gambler ណាចៃលបែង gambler គេថារំលូតកូនគេហៅថា have an abortion glue sniffer ក្មេងហាត់កាវគេថា glue sniffer ក្មេងទំនើងអង់គ្លេសគេហៅថា troublemaker បាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទថ្ងៃនេះយើងចូលមករៀនវីដេអូគឺនិយាយអង់គ្លេស365ថ្ងៃយើងចូលមកដល់ថ្ងៃទី3ហើយដែលមានចំណងជើងថាវិបត្តិគ្រួសារហើយសម្រាប់បងប្អូនដែលមិនទាន់រៀនពីថ្ងៃទី1ទី2គឺព្យាយាមរៀនតាមលំដាប់ណាមើលឲ្យអស់ខ្ញុំជឿថាបងប្អូនតាមខ្ញុំជាប់គ្រប់365ថ្ងៃនឹងចេះពាក្យច្រើនមែនទែនបាទខ្ញុំសូមតែម្យ៉ាងទេបងប្អូនដែលមិនទាន់ subscribe ជួយ subscribe ហើយបងប្អូនគិតថាគ្រប់គ្រងការបង្រៀនរបស់ខ្ញុំជួយ share link វីដេអូនេះទៅកាន់បងប្អូនដទៃដែលក៏អត់ទាន់បានរៀនណាបាទអូខេតោះឥឡូវចំណងជើងគឺវិបត្តិគ្រួសារដែលយើងហៅថា family crisis បាទដើម្បីកុំឲ្យខាត់ពេលយូរតោះឥឡូវយើងចូលមករៀនពាក្យតែម្ដងបាទពាក្យមួយនេះគេហៅថាផិតក្បត់ពាក្យថាផិតក្បត់គេហៅថា have an affair អញ្ចឹងខ្ញុំសូមជម្រាបថាពាក្យថា have an affair នេះពាក្យថាផិតក្បត់ភាគច្រើនគឺយើងប្រើវាជាមួយនឹងដៃគូស្នេហាដែលរៀបការរួចហើយអាហ្នឹងគេប្រើពាក្យ have an affair អញ្ចឹងប្រសិនបើស្រីយើងដាក់ she has an affair មកបាទអតីតកាលទៅជា had HAD ណាបងប្អូនដែលរៀន grammar មួយខ្ញុំក៏យល់ហើយអញ្ចឹងឧទាហរណ៍ I was so hurt when I knew he was having an affair with another woman ចឹងសម្ដីនេះគឺសម្ដីមនុស្សស្រីនិយាយមែនទេ I was so hurt ប្រហែលថាខ្ញុំឈឺចាប់ណាស់ when I knew នៅពេលដែលខ្ញុំដឹងថា he was having an affair កាលហ្នឹងhe was having an affair ក៏កំពុងតែផិតក្បត់ខ្ញុំគេថាមានចំហាយបងប្អូនបាទកំពុងតែផិតក្បត់ខ្ញុំទៅមានចំហាយជាមួយនឹង another woman ណាជាមួយនឹងស្ត្រីផ្សេងចឹង I was so hurt ណាបងប្អូនណាអូខេមកមួយទៀតគេហៅថាក្បត់ចិត្តអាផិតក្បត់នេះដូចខ្ញុំជម្រាបបងប្អូនចឹងថាគេប្រើអាហ្នឹងជាមួយនឹងអ្នកដែលរៀបការជាមួយគ្នាហើយរីឯក្បត់ចិត្តគេហៅថា cheat on តំណែងស្នេហាចឹង cheat on វាចង់និយាយថាមិនទាន់រៀបការក៏បានប្រើអារៀបការហើយក៏ប្រើពាក្យនឹងបានដែរតែ cheat on នេះគឺយើងសំដៅដល់អ្នកដែលមានជាសង្សារគ្នាហើយក៏មានអ្នកផ្សេងទី3ទី4នៃមកអញ្ចឹងណាបងប្អូនមិនទាន់រៀបការទេគេប្រើពាក្យ cheat on អូខេឧទាហរណ៍ I know she is cheating on me now ខ្ញុំដឹងថា she is cheating on me now ប្រតានាងកំពុងតែក្បត់ចិត្តខ្ញុំ I know she is cheating on me now អូខេខ្ញុំដឹងតានាងកំពុងតែក្បត់ចិត្តខ្ញុំហើយពាក្យនេះយើងរៀនពេលវីដេអូទី2ដោយសារតែវាតាក់ទងទៅនៅក្នុងគេហៅថាវិបត្តិគ្រួសារខ្ញុំយកវាមកម្ដងទៀតគេហៅថាគ្រួសាររកម្មរកុសដែលគេអានថា dysfunctional family គេហៅថាវិបត្តិគ្រួសាររកម្មរកុសគ្រួសារដែលវាមិនសូវត្រូវគ្នាណាគេហៅថា dysfunctional family អូខេបាទឧទាហរណ៍ nobody needs a dysfunctional family គ្មាននរណាម្នាក់ needs ត្រូវការ a dysfunctional family គ្រួសារដែលរកម្មរកុសទេអត់ចង់ទេក៏ប៉ុន្តែនៅតែមានដោយសារអីវាច្រើនកត្តាណាបងប្អូនណាបាទមានកត្តាច្រើនបាទមកមួយទៀតគេហៅថាអំពើហិង្សាក្នុងគ្រួសារបាទអំពើហិង្សាក្នុងគ្រួសារគេហៅថា domestic violence ណា violence គេហៅថាហិង្សារីឯ domestic នៃគេហនៃផ្ទះអញ្ចឹង clear ពាក្យបច្ចេកទេសវាគេហៅថាពាក្យថាអំពើហិង្សាក្នុងគ្រួសារអង់គ្លេសគេហៅថា domestic violence អូខេបាទមកមួយទៀត what caused domestic violence គេចង់សួរឧទាហរណ៍ what caused domestic violence តើអ្វីទៅដែល causes
ពាក្យថា cause នេះប្រែថាបង្កឲ្យកើតឡើងបង្កឲ្យមានអញ្ចឹង what causes domestic violence យើងប្រែតើអ្វីទៅដែលនាំឲ្យមានអំពើហិង្សាក្នុងគ្រួសារអញ្ចឹងបងណាបាទមក clear មួយទៀតភាពក្រីក្របាទភាពក្រីក្រអង់គ្លេសគេអានថាមិនអានថា poor ពួកអានថា poverty ភាពក្រីក្រអូខេបាទឧទាហរណ៍ poverty can also cause domestic violence ប្រហែលតែម៉េចភាពក្រីក្រណា can also នឹងវាក៏អាច cause domestic violence អញ្ចឹងភាពក្រីក្រក៏វាជាកត្តាមួយដែលបណ្ដាលឲ្យមាននៅអំពើហិង្សាក្នុងគ្រួសារដែរអាភាពក្រីក្រណាបងប្អូនបាទវាក៏ជាកត្តាមួយវាមិនមែនទាំងស្រុងទេណាបាទមកមួយទៀតគេហៅថាជនប្រម៉ឹកបាទគេហៅថាជនប្រម៉ឹកអ្នកប្រម៉ឹកស្រាសម្បឹងខួបរាល់ថ្ងៃហ្នឹងព្រោះអានេះគេហៅថា drunkard ជនប្រម៉ឹកណា drunkard មិនមែនអាន drunkard ទេបងប្អូនអានថា drunkard អូខេបាទថាជនប្រម៉ឹកឧទាហរណ៍ that drunkard never cares about his family that drunkard តែជនប្រម៉ឹកម្នាក់នោះ never cares about his family អត់ដែលខ្វល់ cares about មិនដែលខ្វល់អំពី his family គ្រួសាររបស់គាត់ទេ never អូខេមួយទៀតគេហៅថាលេងលះយើងលេងលះគ្នាលេងលះថាឆ្លោះប្រកែកគ្នាច្រើននឹងលេងលះគ្នាបងប្អូនណាអានេះគេអានថា divorce អូខេបាទ after getting a bitter divorce after getting a ពាក្យថា bitter divorce bitter នេះវាថាល្វីងជូរចត់អញ្ចឹង divorce យើងប្រែថាការលេងលះអញ្ចឹង bitter divorce នេះចង់និយាយថាការលេងលះដ៏ចម្រូងចម្រាសហ្នឹងគេហៅថាbitter divorce ឆ្លោះប្រកែកគ្នាដណ្ដើមដីគ្នាឡើងតឡាការចែកនេះចែកនោះអានេះគេហៅថា a bitter divorce ណាតម្រាំតដាច់ស្រាច់ទៅវាឆ្លងកាត់រឿងច្រើនហ្នឹងគេហៅថា a bitter divorce គេហៅថាការលេងលះដ៏ចម្រូងចម្រាសអញ្ចឹង after getting a bitter divorce វាថាក្រោយអំពីមានការលេងលះដ៏ចម្រូងចម្រាសហើយ he became a drunkard គាត់ក៏ខ្លាយទៅជា a drunkard ខ្លាយទៅជាជនប្រម៉ឹកបាទខូចចិត្តពេកសាកយ៉ាងហ្នឹងបងប្អូនណា okay so after having a bitter divorce he became a drunkard okay មកពាក្យមួយទៀតគេហៅថាផ្ដល់កំណើតបងប្អូនផ្ដល់កំណើតណាបងប្អូនពាក្យថាផ្ដល់កំណើតឬក៏គេហៅថាបង្កើតកូនគេហៅថា give birth បងប្អូនបាទឧទាហរណ៍ she gave birth to twins បាទអញ្ចឹងជាអតីតកាលយើងទៅជា gave given អញ្ចឹងបងប្អូនបាទ she gave birth to twins ប្រែថាគាត់បានបង្កើតកូនភ្លោះមួយគូបងប្អូនគាត់បានផ្ដល់កំណើតឲ្យកូនភ្លោះអញ្ចឹងក៏បានដែរណាឬក៏យើងប្រែនិយាយស្រួលស្ដាប់នាងកើតបានកូនភ្លោះហ្នឹងមិននិយាយស្រួល she gave birth to twins អូខេបាទមក clear មួយទៀតវារំលូតកូនវិញវាទៅជារំលូតកូនវិបត្តិស្អីមិនដឹងខូចចិត្តអីមិនដឹងគឺរំលូតកូនសម្រាប់ចិត្តរំលូតកូនណាអញ្ចឹងពាក្យថារំលូតកូនគេហៅថា have an abortion បាទ clear វា have an abortion ប្រែថារំលូតកូនណាអត់ទុកកូនចេះគេយកកូនចេញណាបង she decided to have an abortion to have an abortion នាងបាន decided សម្រាប់ចិត្ត to have an abortion រំលូតកូននេះយកកូនចេញណាបងប្អូនណាបាទនាងសម្រាប់ចិត្តយកកូនចេញមិនដឹងស្អីបាទវិបត្តិអីមិនដឹង so she decided to have an abortion បាទអូខេមក clear មួយទៀតគេថាថ្ងៃដែលត្រូវកើតវាថាឧទាហរណ៍ថាថ្ងៃដែលដល់កំណត់ថ្ងៃកើតគេហៅថា due date ឧទាហរណ៍ថាយើងកើតខែក្រោយដល់ថ្ងៃកំណត់ដល់ត្រូវកើតគេហៅ due date ឧទាហរណ៍ the due date is in mid October អូខេគេចង់និយាយថាថ្ងៃដែលត្រូវកើតកូនម្នាក់ហ្នឹង is in mid October ពាក្យថា mid គឺ middle តែ style គេ mid បូកនឹងខែមកគេថាពាក់កណ្ដាលខែតុលាណា October អញ្ចឹងអាចតែទី15អីចឹងទៅណា mid October អូខេ so the due date is in mid October អូខេបាទមកមួយទៀតគេហៅថាញៀនស្រាវាសិនតែជាកតា
បាទសិតតែជាពាក្យដែលតេតូនទៅក្នុងវិបត្តិគ្រួសារអាហ្នឹងញៀនស្រាញៀនអីហ្នឹងបាទចឹងញៀនស្រាគេហៅថា addicted to alcohol addicted to alcohol អូខេឧទាហរណ៍ my dad is addicted to alcohol my dad is addicted to alcohol ប៉ារបស់ខ្ញុំណាប៉ារបស់ខ្ញុំឪពុករបស់ខ្ញុំញៀនស្រាហើយ yeah my dad is addicted to alcohol ណាបាទមកឃ្លាមួយទៀតគាត់ថាចៃលបែងមកន័យថាអូងប់នឹងលបែងអត់ខ្វល់ស្អីទេគឺងប់ងល់នឹងលបែងអាមួយប្រមាណក៏មួយចៃលបែងបាទគេអានថា gambler ណាចៃលបែង gambler ឧទាហរណ៍បងប្អូន my mom is a compulsive gambler ចឹងខ្ញុំសូមជម្រាបជូនបងប្អូនពាក្យថា compulsive នេះប្រែថាខ្លាំងក្លាធ្វើអីមួយតែបើសិនជាចូលលក្ខណៈ compulsive ហើយគឺធ្ងន់ធ្ងរឲ្យធ្វើរហូតអត់ឈប់ទេឈប់មិនបានណាចឹង gambler នេះគេហៅថាអ្នកលេងល្បែងដល់ពេលដាក់ពាក្យ compulsive ជាគុណនាមបញ្ជាក់មកគឺអត់ឈប់ទេបងប្អូនធ្វើសុខចិត្តស្លាប់អត់អីទេគឺញៀនខ្លាំងណាស់ហ្នឹងគេហៅថាចៃល្បែងគេហៅថា compulsive gambler okay my mom is a compulsive gambler ម្ដាយរបស់ខ្ញុំគឺជាអ្នកញៀនល្បែងខ្លាំងដែលយើងហៅថាចៃល្បែងណាបងប្អូនបាទ clear មួយទៀតគេហៅថា glue sniffer ក្មេងហាត់កាវគេថា glue sniffer okay glue sniffer okay ក្មេងហាត់កាវឧទាហរណ៍ he became a glue sniffer after leaving from his dysfunctional family បាទ he became a glue sniffer after leaving from his dysfunctional family ខ្ញុំប្រែថាម៉េចគាត់បានក្លាយទៅជា glue sniffer បានក្លាយទៅជាក្មេងញៀនក្មេងហាត់កាវក្រោយពី living from ចេញអំពី his dysfunctional family គ្រួសារដ៏រកម្មរកុសចេញពីហ្នឹងមកគឺចាប់ផ្ដើមក្លាយទៅជា a glue sniffer ណាគេហៅថាអ្នកហាត់កាវក្មេងហាត់កាវបងប្អូនបាទមួយទៀតគេហៅថាក្មេងទំនើងអង់គ្លេសគេហៅថា troublemaker ដែលយើងគេហៅថា gangster គេអីណាលក្ខណៈពួកហ្នឹងហើយក្មេងទំនើងបើតាមពិតពាក្យថា trouble ប្រហែលបញ្ហា maker អ្នកបង្កបញ្ហានឹងក៏ពួកក្មេងទំនើងហ្នឹងហើយណាបោះម៉ូតូក្មេងទូចបងប្អូនណាត់គ្នាវាយគ្នាខ្ញុំចង់និយាយថាខ្ញុំស្ដាយភាពវ័យក្មេងរបស់គាត់កំពុងតែពេញរៀនណាបងប្អូនបាទអាយុប៉ុណ្ណឹងកំពុងតែពេញរៀនតែខ្លាយទៅជា troublemaker បងប្អូនបាទខ្ញុំស្ដាយមែនខ្ញុំអង្គុយស្ដាយភាពជាក្មេងអាយុកម្លាំងកំពុងតែពេញរៀនពេញសូត្រណាបាទនិយាយទៅបាទខ្ញុំសពថ្ងៃខ្ញុំបរៀនខ្ញុំធ្វើមេរៀននេះខ្ញុំបន់ឲ្យតែមិនដឹងធ្វើម៉េចឲ្យផ្លាស់ប្ដូរទស្សនគតិរបស់គាត់ឲ្យផ្ដោតលើការរៀនវិញណាបងប្អូនបាទឲ្យបានរៀនខ្លះខ្ញុំស្ដាយមែនបងប្អូនបាទ Don't be a troublemaker in our society Don't be a troublemaker in our society ប្រែថាម៉េចកុំ be a troublemaker កុំធ្វើជាក្មេងទំនើង in our society ក្នុងសង្គមយើងកុំអី okay Don't be a troublemaker in our society It's not good បងប្អូនណាបាទអញ្ចឹងខ្ញុំសូមយក clear ប្រមាណពាក្យយកមកតែងជាប្រយោគនិយាយបងប្អូនរៀនតែងខ្លួនឯងទៅខ្ញុំក៏រៀនតែងរបស់ខ្ញុំជូនបងប្អូនខ្លះៗណាអូខេតោះឥឡូវខ្ញុំយក clear ខ្លះ There is one dysfunctional family near my house បាទ There is mean one dysfunctional family ប្រែថាមានគ្រួសាររកម្មរកុសមួយ near my house នៅក្បែរផ្ទះរបស់ខ្ញុំ After a father is a drunkard ណាប្រែថាម៉េចឪពុកគឺជា drunkard គឺជាជនប្រណិត virus ពេលថា virus នេះគឺថារីឯណាមិន virus ណាបង whereas a wife រីឯភរិយា is a compulsive gambler រីឯភរិយាវិញគឺជាស្ត្រីញៀនល្បែងម្នាក់ compulsive gambler so there is one dysfunctional family near my house okay a father is a drunkard whereas a wife is a compulsive gambler okay ចឹងខ្ញុំសូមប្រែថាម៉េចមានគ្រួសារដ៏រកម្មរកុសម្នាក់មួយគ្រួសារនៅក្បែរផ្ទះរបស់ខ្ញុំឪពុកហ្នឹងគឺជនប្រមាក់រីឯស្ត្រីជាភរិយាគឺជាអ្នកញៀនល្បែង that cause domestic violence ដែលនេះវាថានេះជាមូលហេតុ that រឿងហ្នឹងឯង causes domestic violence almost every day
រឿងនឹងឯងវាបណ្ដាលឲ្យមាន domestic violence គេហៅថាអំពើហិង្សាក្នុងគ្រួសារ almost every day ស្ទើរតែរៀងរាល់ថ្ងៃ almost every day their son កូនប្រុសរបស់ពួកគេ becomes a glue sniffer ណា their son become a glue sniffer ប្រែថាម៉េចកូនប្រុសរបស់ពួកគេក៏បានក្លាយទៅជា glue sniffer ក្លាយទៅជាក្មេងហិតកាវ and a troublemaker ហើយក៏ក្លាយទៅជា troublemaker ក្មេងទំនើងបាទខូចចិត្តពេកបងប្អូនអាចដល់អញ្ចឹងណាបាទ I think ខ្ញុំគិតថា domestic violence បាទអំពើហិង្សាក្នុងគ្រួសារ comes from poverty អាចថាមកពី come from បងប្អូន come from poverty ភាពក្រីក្រ poverty ភាពក្រីក្រ and lack of the education ពាក្យថា lack of ប្រែថាកង្វះខាត lack of education ប្រែថាការអប់រំ so I think domestic violence comes from poverty and lack of education ខ្ញុំគិតថាអំពើហិង្សាក្នុងគ្រួសារវាអាចចេញមកពីភាពក្រីក្រហើយនិងកង្វះខាតនៅការអប់រំអូខេចាំបើសិនជាបងប្អូនគិតថាមេរៀននេះល្អសូមជួយ subscribe channel Dek Rean ហើយជួយ recommend ណែនាំមិត្តភ័ក្តិឲ្យគាត់មករៀនណាខ្ញុំនឹងព្យាយាមធ្វើឲ្យគ្រប់315ថ្ងៃឥឡូវចូលដល់ថ្ងៃទី3ហើយបាទអូខេ so that's all for today thank you so much bye bye